្រសួងមហាផ្ទៃលើកឡើងថាសេវាធ្វើលិខិតឆ្លងដែននៅកម្ពុជាថ្លៃជាងប្រទេសជិតខាងនិងស្នើឲ្យបញ្ចុះថ្លៃមកនៅកម្រិតទាបបច្ចុប្បន្ននេះតម្លៃសេវាធ្វើលិខិតឆ្លងដែននៅកម្ពុជា115ដុល្លារអាមេរិករដ្ឋមន្ត្រីក្រសួងមហាផ្ទៃស្នើមន្ត្រីពាក់ព័ន្ធពិនិត្យទិដ្ឋភាពជាក់ស្ដែងធ្វើយ៉ាងណាបញ្ចុះថ្លៃសេវានេះឲ្យមកនៅកម្រិតទាបជាងបច្ចុប្បន្នដើម្បីសម្រួលទៅដល់ការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋឯកឧត្តមអភិសន្តិបណ្ឌិតសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងនៅថ្ងៃទី4ខែកញ្ញានេះថាតម្លៃសេវានៅក្នុងការធ្វើលិខិតឆ្លងដែននៅកម្ពុជាយើងហាក់មានតម្លៃខ្ពស់ជាងបណ្ដាប្រទេសជិតខាងនិងប្រទេសក្នុងតំបន់អាស៊ានដូចជាភូមាវៀតណាមប្រទេសថៃនិងសិង្ហបុរីជាដើមដូច្នេះដើម្បីសម្រួលដល់ប្រជាពលរដ្ឋដែលមានតម្រូវការចាំបាច់ក្នុងការធ្វើលិខិតឆ្លងដែនស្ថាប័នជំនាញពាក់ព័ន្ធគួរសិក្សាលើការងារនេះដើម្បីអាចបញ្ចុះតម្លៃកម្រិតណាមួយជូនប្រជាពលរដ្ឋបន្ថែមទៀតនឹងធ្វើយ៉ាងណាកុំឲ្យតម្លៃនៃសេវាធ្វើលិខិតឆ្លងដែននេះកាន់តែឡើងខ្ពស់ពីមួយអាណត្តិទៅមួយអាណត្តិទៀតនោះសូមបញ្ជាក់ថាតម្លៃសេវាធ្វើលិខិតឆ្លងដែនកម្ពុជាបច្ចុប្បន្ននេះជាទូទៅមានតម្លៃ115ដុល្លារអាមេរិកដែលប្រើប្រាស់រយៈពេល1ខែទើបទទួលបានយកមកប្រើប្រាស់នោះ